បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញបងប្អូនអរគ្នាពីអឺបាទផ្ទាំងប្រអប់វិស៊ីបបាទឡាន Hyundai 5តោនស៊េរី9បងប្អូនអរគ្នាបាទប្រអប់វិស៊ីបនេះគឺផ្ទាំងប្រអប់ស៊ីបជជុះបងប្អូនអរគ្នាបាទហើយម៉ូបាន4គ្រាប់បងប្អូនអរគ្នាថ្ងៃនេះចូលបាន4គ្រាប់ហើយម៉ូលើនេះវាអត់មានគម្របទេបងប្អូនអរគ្នាអឺ វាអត់មានគម្របតម្លៃក៏វាធូរថ្លៃដែរតែបើសិនជាវាមានគម្របក៏តម្លៃក៏វាថ្លៃដែរបងប្អូនអរគ្នាបាទអញ្ចឹងអីវ៉ាន់គឺវាមានម៉ូអឺនៅច្រើនបងប្អូនអរគ្នាវិស៊ីបក៏នៅអឺរេលាបាទនៅលាផ្លិតទឹកលាដមីហ្វាកូតក្លេកង់ដងសញ្ញោហើយអានេះបតប្រអប់ដូចជាផ្លិតទឹកម៉ូតូផ្លិតទឹកគឺនៅទាំងអស់បងប្អូនអរគ្នាបាទស្អាតណាបាទហើយនេះផ្នែកខាងក្រោយយើងមកមើលផ្នែកខាងក្រោយវិញផ្នែកខាងក្រោយក៏ស្អាតដែរបងប្អូនអរគ្នាអញ្ចឹងខ្ញុំចូលមកបាន4គ្រាប់បងប្អូនអរគ្នាបាទមួយទៀតខ្ញុំចូលបានកងតាក់ចុចកញ្ចក់ Hyundai 5តន0បាទទៅជុះស៊ីនបងប្អូនអរគ្នាបាទអញ្ចឹងបនទៅជុះស៊ីនគឺប្រើល្អមែនទែនបងប្អូនអរគ្នាបើយើងប្រើបនថ្មីប្រើអស់3 4មិនស្មើនឹងប្រើអានេះមួយទេបងប្អូនអរគ្នាហើយតម្លៃខុសគ្នាតិចតួចទេបងប្អូនអរគ្នា តែគុណភាពវាល្អជាងគឺថាមុខវិសគ្រឿងក្នុងវាហ្នឹងគឺវាល្អវារឹងមាំអញ្ចឹងណាចុះហើយយើងពេលយើងប្រើការយើងចុចខ្លាំងខ្លាំងក៏វាអត់មានបញ្ហាដែរបងប្អូនអរគ្នាបាទខ្ញុំចូលបានពីរគ្រាប់ដែរបាទខាងចុច2បងប្អូនអរគ្នាបាទទៅជុះស៊ីនស្អាតមែនទែនបងប្អូនអរគ្នាបាទបាទនេះ អូលើនេះអត់មានប្រអប់ទេបងប្អូនអរគ្នាមានគម្របវាវាអត់មានគម្របវាហើយតម្លៃក៏វាធូរថ្លៃតាមនឹងដែរបងប្អូនអរគ្នាបាទតែបើសិនវាមានគម្របវាមួយជាមួយទៀតអាហ្នឹងរឹតតែតម្លៃវាបាទវាវាវាលើសហ្នឹងបងប្អូនអរគ្នាបាទតែអីវ៉ាន់វានៅគ្រប់ទាំងអស់បងប្អូនអរគ្នាបាទនេះបាទនេះ ចឹងភងអាលាជុះស៊ីនអញ្ចឹងមួយគ្រាប់10000នេះមួយគ្រាប់10000គ្រាប់10000អញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងវានៅច្រើនគ្រាប់ដែរបងប្អូនអរគ្នាគាត់ថាត្រួសត្រួសមកអាលានេះក៏ក៏10រៀលដែរអាលាជុះស៊ីន10រៀលអានេះដូចជា20ទៅ25រៀលនេះបាក់រ៉ូទិញអាហ្នឹងណាបងប្អូនអរគ្នាបាទអញ្ចឹងតម្លៃក៏វាបាទសមរម្យដែរបងប្អូនអរគ្នាបាទអញ្ចឹងបើបងបងដែលមានតម្រូវការឬក៏ជាងជាងគ្នាយើងដែលមានតម្រូវការទាំងប្រអប់វិស៊ីបបាទឡាន Hyundai 5តោនបងប្អូនអរគ្នាស៊េរី9នេះគឺខ្ញុំមានលក់ណាបងបងបាទស្អាតមែនទែនបាទជុះស៊ីនបាទនៅស្អាតបាទនេះបាទថ្ងៃនេះចូលបាន4គ្រាប់ហើយនឹងកងតាក់ចុចកញ្ចក់5តោន0 2គ្រាប់បាទវីដេអូខ្ញុំមានប៉ុណ្ណឹងរៀបបង្ហាញទៅដល់បងប្អូនអរគ្នាបាទអញ្ចឹងបើត្រូវការអាចតាក់ទងកំងបានលេខទូរស័ព្ទនៅខាងលើនៅជិបនឹង profile របស់ខ្ញុំអាចតាក់ទងមកបានបងប្អូនបាទចាំជួបគ្នានៅคลิปវីដេអូក្រោយទៀត។